ទៅដេកនៅក្នុងបន្ទប់ដាក់វ៉ាន់ទៅ រោគចិត្ត បងយកកាយទៅហឹមលុយច្រើនណាស់គួរយកទៅលេងល្បែងខ្លះទៅកុំ ឈួតមែនលេងលេងយើងទៅអាឈួត អូហូហេតុចឹងហ៎នាងមិនស្មើពីពីយើងផងគួរតែឲ្យតំណនាងនៅក្រោមគេបានត្រូវ លេងលេងខ្ញុំមើលខ្ញុំឈឺខ្ញុំដេកកន្លែងណាទៅ នាងទៅដេកនៅក្នុងបន្ទប់ដាក់វ៉ាន់ទៅ ហ៎ ឬក៏ចង់វាទៅដេកលើគ្រែយើងទៀត រោគចិត្ត អង្គុយរៀបមាសជីវិតអញអើយអីក៏សំណាងមែនណោះ មែនហើយអូនពីថ្ងៃហ្នឹងទៅយើងនឹងលេខសើសុខហើយ បងយកកាយទៅហ៎លុយច្រើនណាស់គួរយកទៅលេងល្បែងខ្លះទៅក៏មិនអស់ដែរ បន្ទប់គេបាញ់យកស្អីដីហូចចង់កើតរបេងបើអញ្ចឹងមានតែហាមិនខ្មៅចឹង ហ៎នាងហ៊ានចំអកឲ្យយើងផងពួកឯងចាប់នាងទៅគុំក្នុងបន្ទប់ដាក់អីវ៉ាន់5ថ្ងៃទៀតទៅ ណែលោកឯងឈួតមែនលេងយើងលេងយើងទៅអាឈួត នាងហ៊ានជេរយើងទៀតបានយើងនឹងបង្អត់បាយនាង5ថ្ងៃ បើកទ្វារបើកទ្វារបើកទ្វារអញមិនមែនជាមនុស្សទេអញគ្រាន់តែជាសត្វដែលគ្មានសិលធម៌ចាប់មនុស្សធម្មតាមកដាក់ក្នុងបន្ទប់ងងឹតបែបនេះហើយថែមទាំងបង្អត់បាយយើងទៀតឲ្យយើងចេញទៅឲ្យយើងចេញទៅឥឡូវនេះមក ស្រែកឲ្យខ្លាំងទៀតទៅគ្មានណាមកជួយនាងទេនៅទីនេះសិតតែកូនចៅដែលស្ដាប់បញ្ជារបស់យើងឯង។